ទស្សនកិច្ចជំទីមិត្តឫនៅថ្ងៃសប្តាហ៍នេះប្រធាននាយកបដិកូរ៉េខាងក្បូងលោកមូនជេអ៊ីនបាននិយាយថាកូរ៉េទាំងពីររួមទាំងសហរដ្ឋអាមេរិកគួរតែបន្តកិច្ចសន្តិភាពគ្នាជាជាងបង្កបញ្ហាលំប៉ាក់ការកាត់សម្គាល់របស់លោកមូនជេអ៊ីនបានធ្វើឡើងនៅក្នុងឱកាសចូលរួមពិធីមួយនៅឯទីបញ្ជាការកងតពជើងទឹកដែលស្ថិតនៅក្នុងទីក្រុងជុងថេក ប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជីអ៊ីនបាននិយាយនៅថ្ងៃសុកសប្តានេះថាកូរ៉េទាំងពីររួមទាំងសហរដ្ឋអាមេរិកគួរតែប្រឹងប្រែងធ្វើយ៉ាងណាអាចបន្តកិច្ចសន្តិភាពនឹងគ្នាជាជាងបង្កបញ្ហាលំបាកនេះបើតាមការចិញ្ចឆាយដោយទីផ្នែកងារព័ត៌មានរយទ័រនៅថ្ងៃសុកទី26ខែមីនាឆ្នាំ2021លោកមុនជីអ៊ីនធ្វើការកត់សម្គាល់ខាងលើនេះឱកាសចូលរួមក្នុងពិធីមួយនៅឯទីបញ្ជាការកងទ័ពជើងទឹកក្នុងទីក្រុងព្យុងថេកស្ថិតនៅចម្ងាយ70គីឡូម៉ែត្រពី phía ខាងត្បូងទី ក្រុងសេអ៊ូលលោកមូនបានຈັດទុកការធ្វើតេស្តមីស៊ីលរបស់កូរ៉េខាងជើងគឺក្តីកង្វល់មួយតែទីក្រុងសេអ៊ូលទីក្រុងព្យុងយ៉ាងនិងទីក្រុងវ៉ាស៊ីនតោនបានកូបង្កើតបញ្ហារ៉េងស្ទះដល់កិច្ចចរចានោះទីបច្ចុប្បន្នគឺជាពេលដែលកូរ៉េខាងត្បូងកូរ៉េខាងជើងនិងสหរដ្ឋអាមេរិកកូប្រឹងប្រែងបន្តកិច្ចសន្តិនិយដើម្បីមិនមែនជារឿងល្អឡើយដែលទៅបង្កបញ្ហាឬឧបសគ្គរ៉េងស្ទះដល់កិច្ចសន្តិនិយនេះជាការគូបញ្ជារបស់លោកមូនជាអ៊ីនគូបញ្ជាថាកូរ៉េខាងជើងនៅថ្ងៃសប្តាហ៍នេះដែរបានអះអាងថា អាវ so ុធដែលខ្លួនបានធ្វើតេស្តកាលពីថ្ងៃព្រហស្បតិ៍នេះជាប្រភេទគ្រាប់មីស៊ីលប៉ាលីស្ទិកចំអុលប្រាប់ទិសសេរីថ្មីដែលមានសមត្ថភាពអាចពំកបាល់គ្រាប់នុយក្លេអ៊ែរទម្ងន់រហូតដល់2.5តោនការប្រកាសនេះបានធ្វើឲ្យប្រធានាធិបតីអាមេរិកលោក Joe Biden កដៅស្លឹកត្រចៀកជាមួយការประเมินថាសហរដ្ឋអាមេរិកនឹងធ្វើការឆ្លើយតបទៅវិញប្រសិនបើកូរ៉េខាងជើងហ៊ានបញ្កាន់ការធ្វើតេស្តមីស៊ីល